Assalamu alaikum warahmatullahi wabarakatuh ទេសនិកជនជាទីមិត្តវិលមកជួបជាមួយអ្នកខ្ញុំហាសនាជាថ្មីនៅក្នុងកម្មវិធី muslimah យើងដឹងថាបច្ចុប្បន្ននេះមនុស្សយើងប្រើប្រាស់ទូរស័ព្ទច្រើនមែនទែនហើយការប្រើប្រាស់បណ្ដាញសង្គមនានាជាពិសេស Facebook តែម្ដងគឺមនុស្សចំណាយពេលជាមួយវាច្រើនមែនទែនជាមួយគ្នានេះដែរតែអ្នកមានដឹងទេថាការប្រើប្រាស់បណ្ដាញសង្គមច្រើនពេកក៏អាចបំផ្លាញចំណងគូស្វាមីរបស់អ្នកផងដែរដូច្នេះតើវាបំផ្លាញបែបណាសូមទេសនាបន្តទៅ សត្វមួយបានរកឃើញថាក្រោយបីឆ្នាំនៃការរៀបការ70%នៃប្តីប្រពន្ធបានលែងលះគ្នាដោយសារតែញៀននឹងបណ្ដាញសង្គមມັນលើកពីនេះឡើយនៅពេលនិយាយថាបណ្ដាញសង្គមធ្វើឲ្យគេមិនបានដេកមិន clean មិនធ្វើការបង្កើតការច្រណែនការប្រច័ណ្ឌគ្នានេះມັນចេះចប់អ្នកជំនាញវិទ្យាសាស្ត្របានពិសោធន៍ឃើញថាមូលហេតុចម្បងនៃការបាក់បែកក្នុងជីវិតគូរបស់គូស្នេហ៍ក្រោយពេលនៅជាមួយគ្នាហើយគឺមកពីគ្មានការប្រស័យទាក់ទងគ្នាដោយសារវក់វីនឹងបណ្ដាញសង្គមខ្លាំងពេក នៅពេលដំបូងប្រការនេះអាចមិនមែនជាបញ្ហាចោតសម្រាប់គូស្នេហ៍ឡើយតែយូរទៅវាប្រៀបដូចជាមានរោគឫត្បាត់នៅក្នុងជីវិតគូរបស់អ្នកតាមការពិសោធន៍ដដែលបានបញ្បង្ហាញឲ្យឃើញថាគូស្วามីជាច្រើនក្រោយពេលធ្វើការងារហត់មួយថ្ងៃគូស្วามីមួយចំនួនក្រានតែនិយាយដាក់គ្នាពី3ម៉ាត់ហើយក៏ជក់មือទូរស័ព្ទបដិដអារម្មណ៍ទៅលើបណ្ដាញសង្គមរៀងរៀងខ្លួននៅពេលយូរទៅជីវិតគូរបស់ពួកគេក៏ចាប់ផ្ដើមគ្មានភាពស្អាតជួប ការចែករំលែកព្រោះភាគីនីមួយៗសត្វតែមានចំណង់ផ្សេងៗគ្នាដែលធ្វើឲ្យគម្លាតរបស់ពួកគេពីមួយថ្ងៃទៅមួយថ្ងៃកាន់តែឃ្លាតឆ្ងាយពីគ្នាម្លេះសង្គមជាពិសេសគឺ Facebook ធ្វើឲ្យគូស្វាមីមានការសង្ស័យគ្នាគ្មានភាពទុកចិត្តគ្នាយោងតាមការដកស្រង់មតិមួយបានរកឃើញថាមាន85%នៃគូស្នេហ៍ដែលដឹកលេខសង្កត់បណ្ដៃសង្គមរបស់ខ្លួនតែម្ចាស់សម័យខ្លួនមិនបានដឹងពីរឿងនេះឡើយហើយនៅតែតតោងទៅនឹងជន្ទទី3ដដែលជាមួយគ្នានេះដែរ ប្រ so ៀបធៀបទៅនឹងបណ្ដាញសង្គមផ្សេងៗ Facebook គឺជាកះទំព័រមួយដែលងាកបន្តស្នេហាត្រីកោណជាងគេដោយនៅក្នុងនោះមាន14%ប្រើបណ្ដាញនេះសម្រាប់រកដៃគូនិងមានមនុស្សមួយចំនួនបានសារភាពថាខ្លួនមិនអាចបដិសេធពីបណ្ដាញសង្គមមួយនេះបានឡើយយើងក៏ទន្ទឹងស្កតថាមនុស្សជាច្រើនបានប្រើបណ្ដាញសង្គមមួយនេះដើម្បីទំនាក់ទំនងការងារផ្សេងៗនិងដើម្បីស្វែងយល់ពីព័ត៌មានសង្គមសប្តាហ៍ដែលមិនអាចខ្វះបានហើយមួយចំនួនប្រើវាដើម្បីកែអបសុខ នៅនោះផងដែរមានមនុស្សមន្តិចនោះទេដែលប្រាប់បណ្ដាសង្គមមួយនេះដើម្បីតំណាក់តំណងគ្នាជាមួយនឹងមនុស្សដែលមិនស្គាល់គ្នានិងនៅឆ្ងាយពីគ្នាហើយក៏ជាភេទផ្ទុយគ្នាផងដែររហូតដល់ឆ្លងប្រទេសក៏មានពេលខ្លះវាគ្រាន់តែជាការជជែកលេងធម្មតាគ្មានអ្វីពិសេសតែពេលដែលមកខាងណាប្រាប់ពេលវេលាច្រើនដើម្បីឆ្លើយតបជាមួយនឹងពួកគេហើយទុកដៃគូរបស់អ្នកចោលពិតណាស់ការតំណាក់តំណងបែបនេះពេលខ្លះវាអាចជាហេតុផលមួយនៅក្នុងចំណោមហេតុផលផ្សេងផ្សេង អ្នកធ្វើឲ្យគូស្វាមីរបស់អ្នកមានការអន់ចិត្តបាត់បងភាពស្និទ្ធស្នាលនឹងអាចខ្លាយទៅជាបញ្ហានឹងគ្នាបានដូច្នេះអ្នកជាប្រពន្ធមិនគួរចំណាយពេលវេលាច្រើនសម្រាប់ការប្រើប្រាស់បណ្ដៃសង្គមមួយនេះឡើយបើមិនគ្មានកាលៈទេសៈចាំបាច់ណាមួយអ្នកគួរចំណាយពេលវេលាបន្តពីពេលដែលអ្នករវល់នឹងការងារពេញមួយថ្ងៃនេះនៃជាមួយប្រពន្ធក្នុងខ្លួនរបស់អ្នកដូចជាការលេងកម្សាន្តជាមួយពួកគេជជែកគ្នាពីសកម្មភាពដែលមានប្រយោជន៍អបរំលឹកគុណចាស់របស់អ្នក និងសកម្មភាពល្អល្អជាច្រើនទៀតប្រសើរជាជាងការចំណាយពេលដ៏មានតម្លៃជាមួយនឹងរឿងអិតប្រយោជន៍ទាំងនេះបើសិនជាអ្នកអាចដកខ្លួនចេញពីបណ្ដាសង្គមមួយនេះដើម្បីបង្កើតភាពរីករាយនៅក្នុងគ្រួសារអ្នកពិតណាស់វាគឺជាផ្នែកមួយដែលអាចជួយឲ្យអ្នកបង្កើតសុភមង្គលឲ្យគ្រួសារអ្នកបានហើយសង្ឃឹមថាអ្នកទាំងអស់គ្នានឹងអាចធ្វើបានសូមអគុណចំពោះការតាមដានទស្សនៈកាសស្រាយរបស់ត្រុតូ musulim កម្ពុជាសូមកុំភ្លេចចុច Like និង Share គេហទំព័រនេះទាំងអស់គ្នា Wassalamu alaikum warahmatullahi wabarakatuh